ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាក្តៅក្តៅទូកាភ្ញាក់ផ្អើលជាខ្លាំងក្រោយលោកប្រម៉ាញ់ដួលសន្លប់ស្ដុកស្ដឹងយប់មិញដោយសារតែចាសជឿជាក់ពុកម៉ែបងប្អូនជាច្រើនបិទជាបានស្គាល់លោកប្រម៉ាញ់គឺជាសិល្បករអាយ៉ៃជើងចាស់មួយរូប ដែលមានឈ្មោះបោះសម្លេងយ៉ាងខ្លាំងក្នុងប្រទេសកម្ពុជាដោយលោកគឺជាដៃគូចម្រៀងអាយ៉ៃដ៏ស័ក្តិសមជាមួយអ្នកស្រីនួនសេរីហើយយាយយ៉ៃដោយឡែកលោកប្រម៉ាញ់ដែលជាសិល្បករចម្រៀងអាយ៉ៃជើងចាស់ម្នាក់ដោយរូបលោកមានស្រុកកំណើតនៅខេត្តកំពង់ស្ពឺហើយរូបលោកបានចាប់ផ្ដើមចូលវិស័យសិល្បៈ តាំងពីឆ្នាំ1960មកម្លេះដោយកាលនោះលោកទើបតែមានអាយុ27ឆ្នាំប៉ុណ្ណោះដែលគិតមកដល់ឆ្នាំ2020នេះលោកប្រម៉ាញ់បានប្រឡូកក្នុងសិល្បៈប្រមាណជា50ឆ្នាំមកហើយយ៉ាងណាមិញកាលពីយប់មិញតារាកំប្លែងអាយ៉ៃជើងចាស់លោកប្រម៉ាញ់ បានលើសឈាមដួលសន្លប់ស្ដុកស្ដឹងទាំងកណ្ដាលយប់អាធ្រាត្រថ្ងៃអាទិត្យទី20ខែមិនិនាឆ្នាំ2022ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនឹងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា